នៅវេលាម៉ោង9ព្រឹកថ្ងៃពុធទី12ខែវិច្ឆិកាឆ្នាំ2014នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជារួមនឹងមេដឹកនាំអាស៊ានដទៃទៀតបានចូលរួមក្នុងពិធីបើកកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី25បន្ទាប់មកបានបន្តចូលរួមក្នុងពិធីសម្ពោធវិទ្យាស្ថានអាស៊ានសម្រាប់សេដ្ឋកិច្ចបៃតងមុននឹងដំណើរការសម័យប្រជុំពេញអង្គកិច្ចប្រជុំ